នៅលើពិភពលោកយ៉ាងនេះប្រហែលជាមិនមានកុមារច្រើននោះទេដែលមានសមត្ថភាពនៅក្នុងការបង្កើតអាជីវកម្មផ្ទាល់ខ្លួននិងទទួលបានភាពជោគជ័យប្រៀបដូចជាមនុស្សពេញវ័យនោះប៉ុន្តែថ្ងៃនេះយើងនឹងនាំប្រិយមិត្តទាំងអស់គ្នាមកស្គាល់កុមារាពីររូបដែលពួកគាត់មានអាយុខ្ទង់តែ15ឆ្នាំប៉ុណ្ណោះប៉ុន្តែពួកគាត់ម្នាក់ៗអាចបង្កើតអាជីវកម្មផ្ទាល់ខ្លួនបាននិងទទួលបានភាពជោគជ័យស្ទើរមិនគួរឲ្យជឿដំណោះស្រាយអាជីវក
អាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្តល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា